ធ្វើការច្រើនពេកហត់អស់កម្លាំងចង់ផ្ដល់កាដូជូនខ្លួនឯងម្ដងឯងម៉ាស្សាគឺជាវិធីសាស្ត្រកាត់ stress ដែលមានប្រសិទ្ធភាពជាងគេអប្សរអង្គរស្ប៉ាគឺជាហាងកូនខ្មែរអ្នកខេត្តសៀមរាប100%តែម្ដងបងប្អូនពេលដែលខ្ញុំដើរចូលមកដល់ក្នុងហាងណាឃើញថាការរៀបចំតុបតែងការដេកចេញមកគឺ vibe ដូចទៅនឹងខេត្តសៀមរាបតែម្ដង ធ្វើឲ្យខ្ញុំមានអារម្មណ៍ថាដូចជាបានទៅដល់ខេត្តសៀមរាបមែនតែនអញ្ចឹងណាហើយបើបុគ្គលិកក្នុងហាងវិញណាគឺញញឹមរុះរាយរាក់ទាក់តាំងពីចង្ងាយហ្មងហើយសំពះរហូតពិតជាមានក្រមសីលធម៌ល្អមែនតែនខ្ញុំសូមតសើរខាងហាងក៏មានជា welcome drink និងកសែងជូតដៃហើយគេមានជាម៉នុយសម្រាប់ឲ្យយើងជ្រើសរើសប្រភេទម៉ាស្សាផងដែរហើយខ្ញុំបានជ្រើសរើសសេវាកម្មសៀមរាបម៉ាស្សាបងប្អូនគេក៏មានជាការលាងជើងជាមុនសិនជាមួយនឹងទឹកត្រាំផ្លែក្រូចសើច គល់ស្លឹកគ្រៃនិង scrub ម៉ាស្សាជើងជាមួយនឹងអំបិលហើយធ្វើការផ្លាស់ប្ដូរស្បែកជើងដើម្បីឡើងទៅម៉ាស្សាបន្ទាប់មកយើងឡើងទៅបន្ទប់ម៉ាស្សាឃើញថាការរៀបចំគឺបានស្អាតល្អមានផាសុកភាពមែនទែនហើយមុននឹងឡើងទៅម៉ាស្សាហ្នឹងគឺត្រូវប្ដូរខោអាវជាមុនសិនចូលដល់ការម៉ាស្សាហ្នឹងណាខ្ញុំណាមានអារម្មណ៍ថាស្រឡះខ្លួនបាត់ stress អស់អាលីងហ្មងគាត់មានតិចនិចល្អនិយាយទៅប៉កែហ្មងគាត់ដឹងកន្លែងដែលត្រូវសម្រួលសរសៃយើងធ្វើមិនឲ្យស្រួលខ្លួនហ្មងណាក្បាច់ម៉ាស្សានិយាយទៅគឺមានច្រើនក្បាច់មែនតែនសម្រាប់ម៉ាស្សាឲ្យយើងណាសម្រួលសរសៃបំបត្តិ stress ចុករយកអីហ្នឹងពេលដែលម៉ាស្សារួចមានអារម្មណ៍ថាស្រស់ស្រាយស្រាលខ្លួនមែនតែនអញ្ចឹងបងអូនណាដែលអាសាឈឺចង្កេះឈឺខ្លួនអង្គុយធ្វើការយូរម៉ោងអីណាមកនេះមកធានាថាស្រួលខ្លួនហ្មងហើយបងបងដែលជាអ្នកធ្វើការនៅនឹងសុទ្ធសឹងតែជាអ្នកមកពីខេត្តសៀមរាបហ្មងពួកគាត់សុទ្ធតែជាអ្នកដែលមានបទពិសោធន៍យូរយូរឆ្នាំណាហើយបើសិនបើបងប្អូនមកម៉ាស្សាកុំភ្លេចកក់ទុកមុនព្រោះអីឥឡូវហ្នឹងគេមាន promotion កក់មុនទទួលបាន30%បញ្ចុះតម្លៃហើយអប្សរអង្គរ2សាខាបឹងកក់នឹងបើកដំណើរការនៅថ្ងៃទី9ខែតុលាខាងមុខនេះហើយបងប្អូនអត់ទាន់អស់ត្រឹមហ្នឹងទេណាបន្ទាប់ពីម៉ាស្សាហើយនៅមានទឹកក្តៅក្តៅនិងនំឲ្យញ៉ាំទៀតហើយគ្រាន់តែមើលភ្ញៀវនៅក្នុងហាងដឹងហើយថាសេវាកម្មល្អមកចុះ។